cây địch mình pro បាកាស៊ូហ្គាស៊ីមានជាស្គរ 100% តែអ្នកជំនាញជំនុំអែមក៏អាចខំកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសេចក្តីសុខដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអមិនក៏បងស្ងាត់ឆឹងចឹងតែមានរឿងអីមែនទេសាក៏បន្តមកវិញដែរឬមួយក ក្តៅហើយបងឌីនេះថាអត់ស្លាញ់មិនក៏ទៅជឿចឹងវិញហើយអាវីសាតែទៅក៏មិនលើកទៀតចំមែនអីមែនទេវីសាឯងសម្រេចចិត្តច្បាស់ហើយមែនទេថាពិតជារៀបការជាមួយនឹងមកនេះវ៉ាវហេតុអីក៏ឯងមកសួរខ្ញុំចម្លែកបែបនេះតែខ្ញុំគិតថាវីសាឯងធ្វើពើច្រើនជាងក្រែងឯងនេះដឹងតាំងពីដើមមកហើយតែក្តីប្រាថ្នាដ៏ធំរបស់យើងគឺការរៀបការជាមួយនឹងបងវ៉ាន់ឌីតែរៀបការជាមួយមនុស្សដែលមិនស្រឡាញ់ជើងជឿអត់ថាមានសុភមង្គលនោះមានហើយមានច្រើនទៀតផងឯងជួយគិតខ្ញុំទៅមើលអ្វីដែលយើងប៉ងប្រាថ្នាចង់បានបំផុតក្នុងជីវិតនោះស
សក់សក់ក៏ស្រាប់តែធ្លាក់ចោលមកក្នុងដៃតើពិតជាគូមិនអើយរំភើបហើយនឹងមានសុភមង្គលនោះទេអីហើយខ្ញុំគិតថាវិសាអីនៅមិនស្គាល់អ្វីជាស្នេហាណឡើយទេគូតែគិតឡើងវិញសិនទៅខ្ញុំមិនគិតទេអ្នកណាខ្ញុំពិចារណាបានចំពោះបងវណ្ឌីមួយខ្ញុំមិនត្រូវការពិចារណានោះទេកុំថាឡើយការឆ្នាំក្រោយការស្អែកនេះក៏ខ្ញុំព្រមដែរចូលវិសាអីដឹងហើយតើថាបងវណ្ឌីគាត់មាននិមិត្តកតិនោះហើយមនុស្សប្រុសការមានស្រីគឺជារឿងធម្មតាសំខាន់ខ្ញុំជឿថាបងវណ្ឌីគាត់បានចែកច្បាស់ណាស់មួយណាស្រីមួយណាប្រពន្ធចុះបងវណ្ឌីគាត់ចាត់ទុកវិសាឯងជាថាម៉េចឯងចង់មានន័យថាបងវណ្ឌីចាត់ទុកយើងជាស្រីហ៎ហើយចាត់ទុកនាងមគ្គទេសនោះជាប្រពន្ធម៉ែទេឯងនេះសម្ដីខ្លាំងណាស់ណោះតែបានហើយឆាប់ចេញពីមុខយើងព្រាបទេអវិសានាងគិតឡើងវិញសិនទៅណាខ្ញុំមិនត្រូវការគិតនោះទេពេលព្រោះថាខ្ញុំស្រឡាញ់បងវណ្ឌីអ្វីដែលខ្ញុំធ្វើបានឲ្យតែបាននៅចិត្តបងវណ្ឌីខ្ញុំចាំតែមើលទេថាវិសាអីនឹងមានមុខបែបណានៅពេលដែលបងឌីគាត់ទៅរកភារាវិញនោះអីមកចឹងដៃមែនជ្រើសរើសយកស្រីម្នាក់នោះមែនហើយម៉ាក់អ្វីដែលម៉ាក់បានសួរខ្ញុំនេះតើម៉ាក់ចង់បានអីថាម៉េចនេះអញគិតមើលបើភីរ៉ាចូលមកក្នុងគ្រួសារយើងតើឲ្យពួកគាត់ដោះស្រាយជាមួយក្រុមហ៊ុនយ៉ាងម៉េចទៅហើយឲ្យគាត់យកមុខទៅទុកណែណាទៅហ៎ខ្ញុំដឹងថាភីរ៉ាមិនមានកិត្តិយសស័ក្តិសមនឹងឲ្យម៉ាក់ហើយនឹងប៉ាទៅបង្ហាញគេទេក៏ប៉ុន្តែនាងមានភាពស្មោះត្រង់ដែលជាមោទនភាពសម្រាប់គ្រួសារយើងណាស់ទៅហើយណាម៉ាក់ចុះបើមានភាពស្មោះត្រង់ហើយមានទាំងលុយកាក់ទៀតវាមិនល្អទេម៉ាក់ឬមួយក៏ម៉ាក់ជាមនុស្សដែលចេះប្រកាន់វណ្ណៈម៉ាក់មិនមែនប្រកាន់វណ្ណៈទេកូនឌីតែកូនគិតទៅមើលបើសិនជាការសម្រេចរបស់ប៉ាម៉ាក់ចំពោះកូនមិនបានតើក្រុមហ៊ុនរបស់យើងនឹងមានបញ្ហាអ្វីទៅតើប៉ានឹងម៉ាក់យកមុខទៅទុកណែណាមែនហើយម៉ាក់គ្រូសាស្ត្រយើងមិនអាចទទួលយកបានទេវាមិនដល់ថ្នាក់នឹងនោះទេបងអូនស្មានតែឯងតាក់ទូននិមិត្តកទេសនោះគ្រាន់តែជាការលេងសើចតាដឹងអីឯងជឿនឹងមែនទេត្មងខ្ញុំនឹងឯងបងខ្ញុំមិនមែនជាមនុស្សលេងសើចទេណាអាប្អូនបងនិយាយត្រង់ចុះណាបងឃើញឯងលោកលឿនជាមួយនឹងបែបនេះបងពិតជាភ័យណាស់នៅក្នុងរឿងនេះម៉ាក់ខ្ញុំពិតជាស្រឡាញ់នាងមែនណាម៉ាក់ពេលខ្លាំងបេះដូងគឺជាកណ្ដាប់អបកិច្ចទេឯងគិតទៅមើលបើសិនជាកិត្តិយសគ្រួសារយើងត្រូវធ្លាក់ចុះដោយសារតែឯងនោះតើឯងសំជាកូនប្រុសក្នុងផ្ទះនេះអត់អត់ទេបងអត់ទេម៉ាក់ខ្ញុំធ្វើមិនបានទេខ្ញុំពិតជាធ្វើមិនបានមែនកូនឌីម៉ាក់សុំវកូនត្រូវទៅរៀបការដើម្បីតកូនរបស់យើងណាកូនអត់ទេម៉ាក់ខ្ញុំធ្វើមិនបានទេម៉ាក់
យាយពីរឿងអីពេញម្ដងកូនដននេះម៉ាក់ជាប់បាននេះថាម៉េចនិយាយពីរឿងធ្វើការក្រុមហ៊ុននោះចាំមិនទៅហើយក៏មិនចេះធ្វើការជាមួយពូនោះទេពូគេមិនគ្រប់មិនស្ដាប់តាមកូនឡើយកូនប្រុសគ្មានអ្វីបានដោយស្រួលស្រួលទេនៅលើលោកនេះកូនត្រូវតែអត់ធ្មត់អត់ធ្មត់ហេអត់ធ្មត់ហេកូនធុញនឹងពីនេះមែនទេចាំមើលពីតែកូនបានកាន់ក្រុមហ៊ុននេះពេញលេងនោះកូននឹងដេញពួកចាស់ចោលនោះចោលហើយលោកកៃដេញមិនប្រុសគ្រូសាក់សេងកូនត្រូវតែចេះបែងចែកឲ្យច្បាស់មិនមែនព្រោះតែកូនធ្វើឲ្យក្រុមហ៊ុនរលាយនោះទេខ្ញុំទើបតែស្រឡាញ់គ្នាសុកសុកឲ្យខ្ញុំបែកគ្នាខ្ញុំពិតជាធ្វើមិនបានទេបង